ផលិតកម្មរបស់កូរ៉េតែប្រកាសស្វែងរកជើងខ្លាំងចំនួនថ្មីមកចូលនៅក្នុងផលិតកម្មរបស់ខ្លួនជារៀងរាល់ឆ្នាំដើម្បីបំពេញក្តីស្មារតីរបស់ពួកគេដែលចង់ប្រឡូកនៅក្នុងវិស័យសិល្បៈទៅតាមជំនាញរៀងៗខ្លួនទោះបីជាអ្នកខ្លះខិតខំដាក់ពាក្យប្រកួតនិងចង់ចូលផលិតកម្មក៏នៅតែមានអ្នកខ្លះទៀតបដិសេធឱកាសទាំងនោះដែរតួយ៉ាងដោយតារា9នាក់នេះសុទ្ធតែជាអ្នកដែលផលិតកម្ម SM យល់ព្រមបើកភ្លើងខៀវទទួលយកពួកគេប៉ុន្តែលទ្ធផលចុងក្រោយពួកគេជ្រើសយកការបដិសេធទៅវិញនេះគឺជាម៉ាកកណាត់ថ្មីរបស់សបាយអ្នកទាំងអស់គ្នាអាច order បាននៅលើ app ញ៉ាំ24ឬក៏ចុច link ខាងក្រោមវីដេអូនេះ1 Jisoo ក្រុម Blackpink ពេល Jisoo នៅជាអ្នកវឹកហាត់របស់ព្រឹត្តិការណ៍ YG នាងបានសម្រេចទៅមើលការប្រគំតន្ត្រីរបស់ព្រឹត្តិការណ៍ SM ជាមួយនឹងមិត្តភ័ក្តិរបស់នាងជាច្រើនទៀតស្របពេលចូលរួមពេលនោះបុគ្គលិកខ្លះរបស់ព្រឹត្តិការណ៍ SM ក៏បានមកសួរនាងថាតើចង់ចូលព្រឹត្តិការណ៍ពួកគេឬអត់ចំណែកដល់ក្លីពេលនោះ Jisoo បានឆ្លើយថាទេយ៉ាងគួរសមដោយសារតែនាងចូលជាអ្នកវឹកហាត់របស់ព្រឹត្តិការណ៍ YG ទៅហើយ2 Park Young Sik Park Young Sik នៅរៀនថ្នាក់វិទ្យាល័យខាងព្រឹត្តិការណ៍ SM និង YG បានផ្ដល់កងត្រាមួយមកឲ្យលោកប៉ុន្តែសំណើនោះត្រូវបាយងស៊ីកបដិសេធទាំងពីរដោយសារតែពេលនោះលោកមិនទាន់មានចិត្តនឹងចាប់អារម្មណ៍ធ្វើជាអ្នកចម្រៀងនៅឡើយ3 G Dragon ក្រុម Big Bang G DNA វិញពីដើមឡើយគឺជាអ្នកវឹកហាត់របស់ព្រឹត្តិការណ៍ SM ដោយសារតែមានពេលមួយនោះលោកស្រាប់តែចាប់អារម្មណ៍ខ្លាំងទៅលើចម្រៀង Rap ដូច្នេះទើប GD សម្រាប់ចាក់ចេញពីព្រឹត្តិការណ៍នេះនឹងចូលមករួមរស់ជាមួយនឹងព្រឹត្តិការណ៍ YG ទោះសពថ្ងៃ4 Hip O លោកបានជាប់ការប្រកួតចូលព្រឹត្តិការណ៍ SM YG និង JYP បានយ៉ាងជោគជ័យតាំងពីរៀនថ្នាក់មធ្យមសិក្សាមកម្លេះប៉ុន្តែក្រោយពីគិតគូរយ៉ាងម៉ត់ចត់លោកក៏បានសម្រេចបញ្ចុះកងត្រាជាមួយព្រឹត្តិការណ៍ទាំងអស់នេះដោយសារតែលោកគិតថាប្រភេទបទចម្រៀងដែលគេតម្រូវលោកច្រៀងនោះមិនត្រូវនឹងអ្វីដែលលោកចង់បាននោះឡើយ5 Bang Jaemin នេះគឺជាតារារ៉េបដ៏ជំនាញដែលមានឈ្មោះបោះល្បីខ្លាំងពេលបង្ហាញមុខនៅក្នុងកម្មវិធី High School Rapper 2លោកធ្លាប់ទម្លាក់ដែលថាលោកបានទទួលសំណើពីព្រឹត្តិការណ៍ YG និង SMឲ្យចូលជាតារារបស់ពួកគេប៉ុន្តែលោកបានបដិសេធទៅវិញនៅសតពេលនោះលោកគ្មានមហិច្ឆតាចង់ធ្វើជាតារាចម្រៀងឡើយ6យុនសឹងយ៉ុងតារាម៉ូដែលរូបនេះក៏ត្រូវផលិតកម្មធំទាំងបីរបស់កូរ៉េបើកភ្លើងទទួលដែរប៉ុន្តែលទ្ធផលចុងក្រោយនាងសម្រាប់មិនយល់ព្រមទាំងអស់ព្រោះនាងមិនចង់ខ្លាចជាតារាចម្រៀងទេ7ផាក់បូកឹមដំបងឡើយលោកពិតជាចង់ខ្លាចជាតារាចម្រៀងមែនដូច្នេះទើបលោកផ្ញើវីដេអូចម្រៀងចូលរួមប្រកួតទៅផលិតកម្មជាច្រើនដោយក្នុងនោះក៏មានផលិតកម្ម SM ផងដែររឿងល្អពេលនោះលោកក៏បានទទួលការយល់ព្រមពីផលិតកម្មជាច្រើនដូចគ្នាប៉ុន្តែស្រាប់តែលោកបដិសេធមិនទទួលវិញក៏ព្រោះតែផលិតកម្មទាំងនោះមិនចង់ឲ្យលោកចាប់យកអាជីពសម្ដែងនិងច្រៀងស្របពេលជាមួយគ្នា8ជើងក្រុម BTS ផលិតកម្ម SM ធ្លាប់បានចេញសេចក្តីប្រកាសស្វែងរកជើងឲ្យចូលមកខ្លាចជាតារារបស់ខ្លួនទៀតផងស្របពេលដែលលោករៀនថ្នាក់មធ្យមសិក្សាជិនពេលនោះក៏ថានេះគឺជាគម្រោងបោះបញ្ឆោតទៅវិញទើបទីបំផុតលោកសម្រេចមិនទទួលយកសំណើនេះ9សេហុនក្រុមអិចសូតាមពិតទៅដំបងឡើយពេលសេហុនបង្ហាញមុខដំបងនៅក្នុងផលិតកម្ម SM វាហាក់ដូចជាមានផលពិបាកបន្តិចសម្រាប់លោកនៅក្នុងការសម្រេចចុះកងត្រាពេលសេហុននៅរៀនថ្នាក់បឋមសិក្សានឹងញ៉ាំអីជាមួយនឹងមិត្តភ័ក្តិស្រាប់តែអ្នកចាត់ការខាងរឺតារាថ្មីម្នាក់មកពីផលិតកម្ម SM បានជួបនឹងលោកដោយសារតែឪពុកម្ដាយឧស្សាហ៍ទូន្មានឲ្យគិតចេញពីមនុស្សចម្លែកដូច្នេះពេលនោះសេហុនមិនគិតច្រើនឡើយក្រៅពីរត់ចេញឲ្យឆ្ងាយពីអ្នកចាត់ការរូបនោះទម្រាំតែអាចលួងកុំឲ្យខ្លាចនឹងអនិច្ចាស្រួលស្រួលបានអ្នកចាត់ការរូបនោះត្រូវចំណាយពេលដល់ទៅ30នាទីឯណោះដើម្បីដេញតាមសេហុននឹងធ្វើយ៉ាងណាកុំឲ្យក្មេងប្រុសម្នាក់នេះខ្លាចប៉ុន្តែជាលទ្ធផលសេហុននៅតែអាចខ្លាចជាតារារបស់ SM ដដាទោះសពថ្ងៃ